លោកដានីងជាទីមេត្រីគណៈកម្មការទី2នៃរដ្ឋសភាបានធ្វើការសាកសួរអគ្គលេខាធិការរដ្ឋសភាអំពីការចាយវាយថវិការបស់ស្ថាប័ននីតិបញ្ញត្តិមួយនេះដែលមានការសង្ស័យថាអាចមានជាប់ពាក់ព័ន្ធនឹងអំពើពុករលួយក្រុមតំណាងរាស្ត្របពឆាងអះអាងថានឹងចាប់ផ្ដើមបើកការស៊ើបអង្កេតបន្ទាប់ពីប្រមូលឯកសារគ្រប់គ្រាន់ទាក់ទងទៅនឹងការចំណាយមិនប្រក្រតីក្នុងទំហំទឹកប្រាក់ជាង 11លានដុល្លារ ក្នុងសំណើថវិការសំដាយទៅក្នុងតាមព័ន្ធក្នុងរងទំនៀមមួយនោះយើងទៅហើយឃើញមានភាពនឹងប្រកបដីគណៈកម្មការទី2រដ្ឋាភិបាលនឹងមានត្រៀមកិច្ចសវនកម្មដែរក៏ប៉ុន្តែខាងអគ្គលេខាធិការគឺគាត់លើកឯកសារទាំងអស់ហើយយើងបានប្រាប់ឲ្យខាងអគ្គលេខាធិការគឺគាត់លើកឯកសារទាំងអស់ហើយយើងបានប្រាប់ឲ្យខាងអគ្គលេខាធិការនឹងយល់ដឹងច្បាស់ថាវាជាបន្ទាន់ទៅនឹងទទួលភ្ញៀវនឹងទេសកម្ម ការចាយវិស្វាជាប៉ុនទៅនឹងទទួលភ្ញៀវនឹងទេសកម្មដែលមានទំហំទឹកប្រាក់ជាង 10% បានបដិសេធសំណើសុំដល់ឯកសារពាក់ព័ន្ធនេះដោយសំអាងថារាល់ឯកសារចំណាយគឺត្រូវឆ្លងកាត់ការអនុញ្ញាតពីប្រធានរដ្ឋសភាអនុប្រធានគណៈកម្មការទី2នឹងជាអ្នកដំណើររាជគណៈបកសង្គ្រោះជាតិធ្លាប់បានដាក់លិខិតទៅអគ្គលេខាធិការរដ្ឋសភាលោកលេងពេញឡុងដោយស្នើសុំពិនិត្យបញ្ជីបុគ្គលិកសភាទាំងអស់ព្រមទាំងពន្យល់ពីការគ្រប់គ្រងមិនត្រឹមត្រូវលិខិតនោះបានចុះឈ្មោះចំទៅលើអគ្គលេខាធិការរងរដ្ឋសភាឈ្មោះមិត្តករិន ដែលមានសច្ញាជាច្រើនអ្នកបំពេញការងារនៅនាយកដ្ឋានសំខាន់ៗនៃរដ្ឋសភាយ៉ាងណាក៏ដោយលោកលេងពេញឡុងនិងលោកមិត្តករិនមិនបានផ្ដល់សុភីដល់អ្នកសារព័ត៌មានឡើយនៅពេលដើរចេញពីបន្ទប់ប្រជុំនៅព្រឹកថ្ងៃទី10ខែមីនានាយកប្រតិបត្តិគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាលោកគុលបញ្ញាមានប្រសាសន៍ថាស្ថាប័នរដ្ឋសភាគឺជាគំរូដល់ស្ថាប័នផ្សេងទៀតជាពិសេសគឺជាគំរូដល់រដ្ឋាភិបាល
ហើយអ្នកតំណាងរាស្ត្រដែលនៅក្នុងហ្នឹងកាន់គណៈកម្មការរាយធុរទៀតហើយមិនអាចបើករបាយការណ៍ឲ្យនេះឲ្យធ្វើមិនទៅគណៈកម្មការរដ្ឋាភិបាលទៅជើជើពីការមួយរដ្ឋាភិបាលទៅបីតែពីការក្នុងរចនាសម្ព័ន្ធខ្លួនឯងហ្នឹងមិនអាចទៀងទាត់បើករបាយការណ៍អំពីរាយធុរហ្នឹងបានព្រោះណាឲ្យបើយើងអត់ធ្វើអាហ្នឹងបានទេយើងទៅសង្គមអីទៅព្រឹកនិតមើលការងារបរដ្ឋាភិបាលទៅដេញតោលឲ្យរដ្ឋាភិបាលបើកចំហរបាយការណ៍ដើម្ប
ដែលជាអគ្គលេខាធិការដ្ឋានរដ្ឋសភាដែលអាចនឹងឈានទៅដល់កិច្ចការសវនកម្ម ក្រុមការងារនោះដឹកនាំដោយតំណាងនេះពីររូបគឺលោកឈឹមម៉ានិងលោកឡុងប៊ូនីនាងខ្ញុំសកជីវីវិទ្យុអាស៊ីសេរីភ្នំពេញ